នឹងហើយគេហៅថាជីវិតពេលជួបបញ្ហាយើងទៅរត់គេចចាញ់ពីបញ្ហាទៅអីយើងនាំគ្នាដោះស្រាយបញ្ហាទៅស្ថានភាពពេលនេះបន្ទប់របស់ខ្ញុំបន្ទាប់ពីភ្លៀង1មេត្រធំនេះគឺជាលើកទី1ហើយដែលខ្ញុំឃើញសភាពបន្ទប់របស់ខ្ញុំលិចទឹកបែបនេះ Oh my god ខ្ញុំទៅតែមកនៅបានរយៈពេលតែ1ឆ្នាំកន្លះតែបងប្អូនតែមានខ្ញុំនៅបន្ទប់នេះគឺយូរឆ្នាំហើយខានលិចយូរដែរហើយប៉ុន្តែម្ដងនេះគឺវាលិចម្ដងទៀតហើយលិចសាហាវខ្លាំងទៀតផងគឺតាំងតែពីបន្ទប់ទឹករហូតដល់ក្នុងបន្ទប់តែម្ដងកន្លែងផ្ទះជួលរបស់ខ្ញុំគឺអត់មានផ្ទះជួលបែបពីរជាន់ដូចគេទេបងប្អូនគឺមានតែមួយជាន់ផ្ទាល់ដីបន្ទប់របស់ខ្ញុំទៀតគឺវារាងទាបជាងគេអញ្ចឹងវាងាយនឹងលិចជាងគេបន្ទប់នេះដែរគឺមានខ្ញុំរស់នៅយូរឆ្នាំហើយខ្ទង់10ឆ្នាំជាងហើយបងប្អូនពេលដែលភ្លេចមកម្ដងហើយមានសភាពថាលិចទឹកអញ្ចឹងគឺតែងតែបាចទឹកចេញហើយបាចទឹកដូចបាចទឹកចេញពីស្រែអញ្ចឹងណាថាឡើយអ្នកក្រអត់មានផ្ទះនៅសម្បីតែយើងមានលុយជួលផ្ទះជួលហើយក៏នៅតែលិចដែរគឺដោយសារតែជីវិតទាំងអស់វាមិនដូចគ្នាទេបងប្អូនគឺវាមានសភាពផ្សេងគ្នាបីបន្ទប់នេះលិចក៏ពិតមែនប៉ុន្តែមីខ្ញុំគាត់អត់ដូរបន្ទប់ទេបងប្អូនគាត់នៅយូរឆ្នាំហើយបើកន្លែងដែលយើងជ្រើសរើសហើយយើងរស់នៅដោយមានក្តីសុខយើងអាចរស់នៅបានយើងក៏រស់នៅបន្តទៀតទៅនឹងហើយគេហៅថាជីវិតពេលជួបបញ្ហាយើងទៅរត់គេចចាញ់ពីបញ្ហាទៅអីយើងនាំគ្នាដោះស្រាយបញ្ហាទៅទោះបីយើងលុយបង់គេពិតមែនប៉ុន្តែកន្លែងដែលយើងជ្រើសរើសយើងត្រូវតែទទួលយកយើងត្រូវតែទ្រាំរហូតដល់ចំណុចមួយដែលយើងថាយើងទ្រាំលែងរួចហ្នឹងលែងទៅមុខក៏នឹងចាំយើងផ្លាស់ប្ដូរវា